ខ្ញុំជម្រាបសួរប្រិមត្តដែលកំពុងស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេលមួយម៉ោងរបស់វិទ្យុវីយោដែលផ្សាយផ្ទាល់ពីស្ថានីយ៍វិទ្យុវីយោ FM ទីក្រុងភ្នំពេញមានប្រកង់ផ្សាយ 105.5 និងផ្សាយបន្តទៅកាន់ខេត្តព្រះសីហនុមានប្រកង់ 101.5 ដែលឡាយផ្សាយបន្តទៅកាន់ខេត្តពីទៀតគឺខេត្តបាត់ដំបងនិងខេត្តសៀមរាបមានប្រកង់ផ្សាយរួមគ្នាគឺ 88.5 FM ខ្ញុំក៏សូមស្វាគមន៍ប្រិមត្តដែលកំពុងតែស្ដាប់តាមរយៈគេហទំព័ររបស់វិទ្យុវីយោដែលមានអាស័យដ្ឋានWW.VAYO.FM.com និងប្រិមត្តដែលកំពុងតែស្ដាប់តាមរយៈ Facebook សមនការលោកខុងសុខពូវិញគឺសមនការលោកខុងសុខពូប្តឹងជំទាស់សាលក្រមសាលាដំបងត្រូវលើកពេលត្រូវបានលើកពេលក្រសួងសុខាភិបាលព្រមមានជាថ្មីចំពោះការផ្សាយបំភ្លឺរឿងឱសថផ្ដាច់គ្រឿងញៀនអេឌីប៊ីជាកថាសេដ្ឋកិច្ចកម្ពុជាមានកំណើនប្រាំពីភាគរយក្នុងរយៈពេល2ឆ្នាំបន្តចំណែកឯចំណងជើងព័ត៌មានអន្តរជាតិសំខាន់វិញលោកឌូទេតេបញ្ជាតបទៅកាន់កាប់កោះគ្មានមនុស្សនៅក្នុងសមុទ្រចិនខាងត្បូង អមរេចរងកាត់កលទោះផងនឹងគ្រប់ត្រួតផងបន្ទាប់ពីវិប្រហាកំទេចមូលដ្ឋានទ័ពស៊េរីព័ត៌មានរហ័សច្បាស់លាស់មាននៅក្នុងវិទ្យុខ្មែរអន្តរជាតិ ប្រិមត្តទីមេត្រីនៅព្រឹកថ្ងៃទី7ខែមេសារដ្ឋសភាបានបើកសម័យប្រជុំលើកទី8នីតិកាលទី5របស់ខ្លួនដោយមានសមាជិករដ្ឋសភាចូលរួមចំនួន97រូបកិច្ចប្រជុំនេះមានការចូលរួមដោយតំណាងរាស្ត្រគណៈបកទាំង2ដែលមានរបៀបវារៈចំនួន4ក្នុងសម័យប្រជុំពេញអង្គនេះក៏មានព្រះរាជសារព្រះមហាក្សត្រជូនសម័យប្រជុំផងដែរដោយនៅក្នុងរាជសារព្រះមហាក្សត្រសង្ឃឹមថារដ្ឋសភាជាតំណាងឲ្យប្រជារដ្ឋខ្មែរទាំងមូលនិងបន្តខិតខំប្រឹងប្រែងដោះស្
ការសំខាន់នាពេលបន្តិចទៀតព័ត៌មានក្នុងប្រទេសព្រឹត្តិការណ៍ជុំវិញពិភពលោកសូមស្ដាប់វិទ្យុ VAYO FM រឿងដាច់ដែលឡែកមួយទៀតទីភ្នាក់ងារសហរដ្ឋអាមេរិកសម្រាប់ការអភិវឌ្ឍអន្តរជាតិដែលហៅកាត់ថា USAID ប្រកាសផ្តល់ថវិកា$7 លានដើម្បីគ្រប់គ្រងការងារបោះឆ្នោតនៅកម្ពុជាអ្នកនាំពាក្យកោះចបលោកហងពុធាយល់ថាជំនួយនេះនឹងរួមចំណែកជំរុញការបោះឆ្នោតឲ្យកាន់តែប្រសើរអឿនភារារាយការណ៍ព័ត៌មាននេះពុស្ដាស្របពេលដែលការបោះឆ្នោតកាន់តែជិតចូលមកដល់សហរដ្ឋអាមេរិកបានប្រកាសផ្តល់ជំនួយថ្មីមួយទៀតសម្រាប់ជួយរៀបចំការបោះឆ្នោតនៅកម្ពុជាទាំងការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ឆ្នាំ2017និងការបោះឆ្នោតជាតិឆ្នាំ2018នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់ទីភ្នាក់ងារសហរដ្ឋអាមេរិកហៅកាត់ថា USAID នៅថ្ងៃទី6ខែមេសាឲ្យដឹងថាគម្រោងគ្រប់គ្រងការបោះឆ្នោតនៅកម្ពុជារយៈពេល2ឆ្នាំនេះត្រូវបានផ្តល់ទៅឲ្យមូលនិធិអន្តរជាតិសម្រាប់ប្រព័ន្ធបោះឆ្នោតនិងជួយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកូជបនៅក្នុងការធ្វើយុទ្ធនាការអប់រំអ្នកបោះឆ្នោតពង្រឹងដំណើរការដោះស្រាយវិវាទនៅក្នុងការបោះឆ្នោតនិងលើកកម្ពស់សមត្ថភាពរបស់កូជបក្នុងការរកនិងការកាត់បន្ថយចំណុចខ្សោយនៅក្នុងប្រព័ន្ធបោះឆ្នោតនៅកម្ពុជាឯកអគ្គរដ្ឋទូតសហរដ្ឋអាមេរិកប្រចាំនៅកម្ពុជាលោក William Heath បានលើកឡើងនៅក្នុងសេចក្តីប្រកាសព័ត៌មានដដែលនេះថាការចូលរួមក្នុងការបោះឆ្នោតគឺជាគ្រឹះនៃលទ្ធិប្រជាធិបតេយ្យដ៏ល្អមួយយើងរីករាយនឹងធ្វើការសហការជាមួយកូជបអង្គការសង្គមស៊ីវិលគណៈបកនយោបាយនានាដើម្បីបន្តពង្រឹងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាលោកហងពុធាអ្នកនាំពាក្យកូជបប្រាប់វិទ្យុ VAYO នៅព្រឹកថ្ងៃទី7ខែមេសានេះថានៅរសៀលថ្ងៃសុក្រនេះកូជបនឹងមានជំនួបជាមួយ USAID ដែលអាចនឹងជជែកគ្នាទៅលើការផ្តល់ជំនួយនេះលោកលើកឡើងថាកូជបស្វាគមន៍ចំពោះការជួយឧបត្ថម្ភពីគ្រប់ភាគីដែលអាចនឹងធ្វើឲ្យការរៀបចំការបោះឆ្នោតកាន់តែប្រសើរឡើងជំនួយនេះអាចនឹងជួយឲ្យការបោះឆ្នោតមានភាពកាន់តែល្អប្រសើរឬក៏ថា
អ្នកនំពាកកោជបរូបនេះបន្តថាកោជបត្រូវការថាវិការជាង50លានដុល្លារអាមេរិកដើម្បីរៀបចំដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់ហើយបច្ចុប្បន្នភាគីអន្តរជាតិសំខាន់ដែលជួយគ្រប់គ្រងការងារនេះមានដូចជាជប៉ុនបានផ្តល់ថាវិការចំនួន 1.2 លានដុល្លារសហគមន៍អឺរ៉ុបចំនួន 6.7 លានអឺរ៉ូនិងចិនប្រមាណ 12 លានដុល្លាររួមទាំងគម្រោងជំនួយ 2សហរ៉ាមរិកជិត 2លានដុល្លារបន្ថែមទៀតនេះ បាទតាមស្ថានទូតអាមេរិកបានបញ្ជាក់ថាគម្រោងជំនួយថ្មីនេះបន្តពីជំនួយកន្លងមករបស់ USAID ដែលបានផ្តល់ជូនដល់កូជូបូរួមមានការវិដំឡៃសមត្ថភាពផ្ទៃក្នុងការបណ្ដុះបណ្ដាលស្ដីពីការគ្រប់គ្រងបោះឆ្នោតនិងជំនួយដើម្បីធ្វើសេចក្តីប្រកាសផ្នែកសេវាសាធារណៈស្ដីពីការចុះឈ្មោះអ្នកបោះឆ្នោត ពាក់ព័ន្ធទៅនឹងសំណុំរឿងក្តីរបស់លោកហុងសុខហួរវិញម្ដងសភាការលើសំណុំរឿងលោកហុងសុខហួរដែលជាអតីតសមាជិកប្រសិទ្ធិគណៈបកសំរៀងស៊ីត្រូវបានសាលាឧទ្ធរប្រកាសលើកពេលជាថ្មីម្ដងទៀតដោយសារតែអវត្តមានមេធាវីការពីក្តីចំនួន3រូបព័ត៌មាននេះរាយការណ៍ជូនពុស្ដាដោយចេនសុចេតា ដោយការក្រុងទុកនៅព្រឹកថ្ងៃទី7ខែមេសាឆ្នាំ2017ស្រាវជ្រាវតបបានបើកសវនកម្មលើសំណុំរឿងលោកហុងសុខហួរក្រោមបណ្ដឹងជំទាស់សារក្រុមរបស់សាលាដំបងរាជធានីភ្នំពេញដែលសម្រេចកាត់ក្តីឲ្យរូបលោកជាប់ពន្ធនាគារ7ឆ្នាំតែផ្ទុយទៅវិញសវនកម្មនេះត្រូវបានលើកពេលវិញតបតាមសំណើមេធាវីការពារក្តីឲ្យជន់ចាប់ចោត ថ្លែងប្រាប់វិទ្យុវិយោអ្នកស្រីមេងសុភារីមេធាវីការពារក្តីមួយរូបក្នុងចំណោមមេធាវី5រូបបានឲ្យដឹងថាមូលហេតុដែលមេធាវីការពារក្តីស្នើសុំពន្យាពេលព្រោះដើម្បីគោរពឆន្ទៈលោកខុងសុខហួរដែលចង់ឲ្យមានមេធាវីការពារក្តីទាំងអស់5រូបចូលរួមក្នុងសវនកម្មអ្នកស្រីបានបញ្ជាក់ថាសវនកម្មនេះមិនកំណត់ពេលថានឹងបន្តនៅថ្ងៃណានោះទេ ដោយសារតែនៅក្នុងសំណុំរឿងហ្នឹងមានមេធាវី5នាក់ដើម្បីការពារក្តីឲ្យលោកហុងសុខហួរហើយមានមេធាវី2នាក់គាត់ជាប់ទៅរយៈទៅលោកជួងជំនីគាត់ឈឺហើយចំណែកឯលោកមេធាវីកែបឃីហ្នឹងគាត់ជាប់ទៅអនុការព្រេងអញ្ចឹងដោយសារតែមេធាវី3នាក់ទេហើយពួកយើងខ្ញុំទាំង3នាក់នេះក៏រកតាមឆន្ទៈរបស់កូនក្តីដែលចង់ឲ្យមានមេធាវី5នាក់ទាំងអស់5នាក់ហ្នឹងដើម្បីការពារក្តីឲ្យគាត់ដូច្នេះហើយពួកយើងទាំង3នាក់នេះក៏បានសម្រេច
លោកខែមសុជាតិលោកកើតខីនិងអ្នកស្រីមេងសុភារីការពីដើមខែកុម្ភៈកន្លងទៅនេះក្រមរដ្ឋាភិបាលបានបដិសេធចូលរួមសវនកម្មម្ដងរួចមកហើយដោយហេតុថាសាលាឧត្តមមិនបានបំពាក់នៅប្រព័ន្ធអ៊ីនធឺណិតជាមួយគ្នានោះដែរក្រមរដ្ឋាភិបាលបានស្នើសុំឲ្យសាលាឧត្តមរៀបចំប្រព័ន្ធអ៊ីនធឺណិតមួយនៅក្នុងបន្ទប់សវនកម្មដើម្បីបង្ហាញអំពីរបៀបនៃការទាញយកឯកសារចេញពីវេបសាយ អង្គការយូនីដូបានវិដំឡៃខ្ពស់ចំពោះរដ្ឋាភិបាលកម្ពុជាដែលបានតាក់តែងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មកម្ពុជាឆ្នាំ2015ដល់2025ហើយសន្យាថានឹងជួយកម្ពុជាឲ្យក្លាយទៅជាប្រទេសតំណាងឲ្យតំបន់អាស៊ីក្នុងការចូលរួមក្នុងកម្មវិធីសម្រាប់ភាពជាដៃគូនៃប្រទេសក្នុងតំបន់ប៉ុន្តែបានស្នើសុំឲ្យកម្ពុជាសិក្សានិងមានយុទ្ធសាស្ត្រធ្វើយ៉ាងណាកុំឲ្យតំឡៃពលកម្មខ្ពស់ពេកដែលអាចធ្វើឲ្យអ្
ក្រសួងកសិកម្មនិងសហគមន៍បានប្រកាសផ្ដល់លោកលីយ៉ង់អគ្គនាយកអង្គការអភិវឌ្ឍឧស្សាហកម្មសហប្រជាជាតិកាលពីរសៀលថ្ងៃទី6ខែមេសាឆ្នាំ2015ប្រទេសកម្ពុជានៅតែដាក់ចេញនូវយុទ្ធសាស្ត្រនិងគោលនយោបាយជាច្រើនដូចជាគោលនយោបាយអភិវឌ្ឍឧស្សាហកម្មឆ្នាំ2015ដែលនឹងអាចបង្កើតការងារថ្មីៗជាច្រើនដល់ប្រជាពលរដ្ឋកម្ពុជាដើម្បីរួមចំណែកជំរុញកំណើនសេដ្ឋកិច្ចជាតិ។
លោកនាយករដ្ឋមន្ត្រីមានប្រសាសន៍ថាចាប់តាំងពីយុទ្ធសាស្ត្រសេដ្ឋកិច្ចផែនការមកសេដ្ឋកិច្ចទីផ្សារសេរីកម្ពុជាមានកំណើនសេដ្ឋកិច្ចក្នុងរង្វង់7%ប្រចាំឆ្នាំ លោកបានលើកឡើងថាកម្ពុជាមានធនធានដើមជាច្រើនដូចជាអង្គរដំឡូងនិងកៅស៊ូជាដើមដែលជាកត្តាធ្វើឲ្យមានតម្លៃបន្ថែមសម្រាប់វិស័យឧស្សាហកម្មជាមួយគ្នានេះលោកក៏បានស្នើឲ្យអង្គការយូនីដូជួយជំរុញអ្នកវិនិយោគវិស័យឧស្សាហកម្មមកកម្ពុជាបន្ថែមទៀតនិងជួយជំរុញការអនុវត្តគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មឆ្នាំ2015ឆ្នាំ2026របស់កម្ពុជាស្របទៅនឹងទស្សនវិស័យប្រែក្លាយប្រទេសកម្ពុជា ទៅជាប្រទេសមានប្រាក់ចំណូលមធ្យមកម្រិតខ្ពស់នាឆ្នាំ2030លោកលីយ៉ុងក៏បានកោតសរសើរចំពោះការដាក់ចេញនៅគោលនយោបាយអភិវឌ្ឍនិងយុទ្ធសាស្ត្ររដ្ឋាភិបាលកម្ពុជានាពេលនេះលោកថាយូនីដូបានគៀងគរអ្នកវិនិយោគវិស័យឧស្សាហកម្មជាច្រើនមកបណ្ដាក់ទុននៅកម្ពុជាហើយការវិនិយោគទាំងនោះគឺមិនមែននាំមកនៅតែហិរញ្ញវត្ថុទេតែបាននាំមកនៅបច្ចេកវិទ្យានិងការបណ្ដុះបណ្ដាលជំនាញដល់ធនធានមនុស្សនៅកម្ពុជាផងដែរ បន្ថែមពីលើនេះលោកលីយ៉ុងក៏បានស្នើកម្ពុជាសិក្សានិងមានយុទ្ធសាស្ត្រធ្វើយ៉ាងណាកុំឲ្យតម្លៃពលកម្មខ្ពស់ពេកជាក់ស្ដែងដូចជានៅប្រទេសចិនដោយសារតែតម្លៃពលកម្មមានតម្លៃខ្ពស់បានធ្វើឲ្យអ្នកវិនិយោគផ្លាស់ប្ដូរការវិនិយោគនិងធ្វើឲ្យប្រជាពលរដ្ឋជាង200លានអ្នកបាត់បង់ការងារធ្វើ ការបញ្ជាក់ដាច់ដោយឡែកមួយទៀតអគ្គនាយកនៃអង្គការអភិវឌ្ឍឧស្សាហកម្មសហប្រជាជាតិបានអះអាងថាអង្គការយូនីដូនឹងខិតខំប្រឹងប្រែងធ្វើយ៉ាងណាឲ្យកម្ពុជាក្លាយទៅជាប្រទេសតំណាងឲ្យតំបន់អាស៊ីក្នុងការចូលរួមក្នុងកម្មវិធីសម្រាប់ភាពជាដៃគូនៃប្រទេសក្នុងតំបន់ បញ្ជាក់បែបនេះធ្វើឡើងក្នុងជំនួបពិភាក្សាការងារជាមួយលោកសុកចិត្តដាសុភារដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីជាអគ្គលេខាធិការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាថ្ងៃទី6មេសាឆ្នាំ2017នៅទីស្តីការក្រមប្រឹក្សាអភិវឌ្ឍកម្ពុជាលោកលីយ៉ុងក៏បានវាយតម្លៃខ្ពស់ចំពោះរដ្ឋាភិបាលកម្ពុជាដែលបានតាក់តែងគោលនយោបាយអភិវឌ្ឍវិស័យឧស្សាហកម្មនេះឡើង លោកបានបញ្ជាក់អំពីបទពិសោធន៍ដ៏សម្បូរបែបរបស់អង្គការយូនីដូក្នុងកិច្ចការអភិវឌ្ឍតំបន់សេដ្ឋកិច្ចពិសេសនិងការដាក់ចេញនូវកម្មវិធីសម្រាប់ភាពជាដៃគូដែលអង្គការនេះបានចាប់ផ្ដើមអនុវត្តចាប់តាំងពីឆ្នាំ2014មកហើយបច្ចុប្បន្នកំពុងតែដំណើរការនៅប្រទេសចំនួន3គឺប្រទេសអេត្យូពីប៉េរូនិងសេនីហ្កាល់ ទាំងនាមរដ្ឋាភិបាលលោកសុកចិន្តាសោភាបានអញ្ជើញលោកលីយ៉ុងពិនិត្យលទ្ធភាពចូលរួមវេទិកាសេដ្ឋកិច្ចពិភពលោកដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះនៅថ្ងៃទី11-12ខែឧសភាឆ្នាំ2016សូមបញ្ជាក់ថាអង្គការយូនីដូជាអង្គការបត់សម្ព័ន្ធរបស់អង្គការសហប្រជាជាតិដែលត្រូវបានបង្កើតឡើងនៅឆ្នាំ1964 ហើយអង្គការនេះមានបេសកកម្មជំរុញការអភិវឌ្ឍវិស័យឧស្សាហកម្មដើម្បីកាត់បន្ថយភាពក្រីក្រសកលភាវូបនីយកម្មប្រកបដោយបរិយាបន្ននិងចីរភាពបរិស្ថានអង្គការនេះចាប់ផ្ដើមមានវត្តមានជាលើកដំបូងនៅប្រទេសកម្ពុជានាឆ្នាំ 1970និងបន្ទាប់ពីអវត្តមានមួយរយៈក្នុងអំឡុងនៃសង្គ្រាមស៊ីវិលអង្គការយូនីដូបានមានវត្តមាននៅកម្ពុជាជាថ្មីចាប់តាំងពីឆ្នាំ1991មក សូមបន្តជម្រាបជូនអំពីព័ត៌មានសេដ្ឋកិច្ចដែរសេដ្ឋកិច្ចរបស់កម្ពុជាត្រូវបានគេរំពឹងថានឹងនៅតែមានភាពរឹងមាំក្នុងរយៈពេល2ឆ្នាំបន្តទៀតនេះបតាមការរំពឹងទុករបស់ធនាគារអភិវឌ្ឍអាស៊ីADBចំណែកឯកដោយកម្ពុជានៅកម្ពុជាក៏នៅមានបញ្ហាប្រឈមមួយចំនួនដែលទាមទារឲ្យមានការយកចិត្តទុកដាក់ចំពោះហានិភ័យលើការប្រកួតប្រជែងការនាំចេញផងដែរព័ត៌មាននេះរាយការណ៍ជូនពុស្ដាដោយថុចធីរ៉ា របាយការណ៍ដែលចេញផ្សាយនៅថ្ងៃទី6ខែមេសារបស់ស្ថាប័នហិរញ្ញវត្ថុដ៏ធំនៅអាស៊ីមួយនេះបានបង្ហាញថាផលិតផលក្នុងស្រុកសរុបនឹងកើនដល់ 7.5%ក្នុងឆ្នាំ2017និង2018ខាងមុខពោលគឺខ្ពស់ជាងតួលេខប៉ាន់ប្រមាណ 7% ក្នុងឆ្នាំ2016បន្តិចកត្តាដែលជំរុញឲ្យកម្ពុជាអាចរក្សាបានកំណើនសេដ្ឋកិច្ចនៅរយៈពេល2ឆ្នាំបន្តទៀតនេះ ត្រូវបាន ADB បញ្ជាក់ថាមកពីការពន្លឿនការអនុវត្តគោលនយោបាយអភិវឌ្ឍឧស្សាហកម្មឆ្នាំ 2015-2025 និងកាត់បន្ថយចំណាយសម្រាប់ការធ្វើធុរកិច្ចនិងបង្កើនកំណើនផលិតភាពប្រកួតប្រជែងក្នុងប្រទេសតាមរយៈកំណែទម្រង់លិខិតបទដ្ឋានគតិយុត្តនិងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធភ័ព្វភារួមទាំងជំនាញផ្សេងៗមួយចំនួនទៀត
ระบายการโดดได้บานเพียกอท้าวิสัยแดนในแต่บรรโตมีนกำนันเตี้ยในชนามนี้รูมิ้นวิสัยอุตสาหกรรมหนึ่งมีนอัตราผู้เชียงมวลบรรเทจปูลคือขนมรุมวงดอกกันดอกสัญญาประบายเพริ้ยวิสัยเสวกรรมเตร์บานรุมปังท้าหนึ่งการล้างประมวยกันดอกสัญญาประบายเพริ้ยจำในวิสัยกสิกรรมเว้นหนึ่งการล้างมวยกันดอกสัญญาประบายเพริ้ยโดยไล่วิสัยสำนองเตร์บานรุมปังท้าหนึ่งมีนกำนันมันชุ่มผงได យ៉ាងណាមិញបញ្ហាអតិផរណាត្រូវបានធនធានគីអេឌីប៊ីជាកថាការដល់3កណ្ដោសញ្ញាបួនភីរយនៅឆ្នាំនេះបើធៀបទៅនឹងឆ្នាំ2016ដែលមានត្រឹម3%ប៉ុណ្ណោះការកើនឡើងនៅអតិផរណានេះគឺបណ្ដាលមកពីការកើនឡើងនៅថ្លៃប្រេងនិងចំណេញផ្សេងទៀតលើទីផ្សារអន្តរជាតិទន្ទឹមនឹងការព្យាករណ៍កំណើនសេដ្ឋកិច្ចកម្ពុជានេះដែរអេឌីប៊ីក៏បានលើកឡើងពីបញ្ហាប្រឈមមួយចំនួនដែលកម្ពុជាកំពុងជួបប្រទះក្នុងនោះរួមមាន การล้างดอชาประห้าเป็ดในคริสตานมิโครไฮดรัตโตนังการเรียดดาลมูจำนวนได้บรรดาลมอกปีเพียบมันประกอบประเชียในปริยากาขังกลายมวยเวงเทียดกำนันยืดยาวขนงดับบอลใจประอโรนังการล้างทลายประดอลลาร์สหรัฐอเมริกอาจปะปวดดอลการประกวดประเจงในการนอมเจนยุโรปกัมพูชีนังเทวอ้อยการประกวดประเจงยุโรเวียงกัมพูชีจะมวยประเทศได้เมียนทลายดามเตียบเชียงกันแต่เมียนเพียบต่างตึง បន្តមកជំរាបជូនអំពីព័ត៌មានរបស់ក្រសួងសុខាភិបាលវិញម្ដងក្រសួងសុខាភិបាលកម្ពុជាបានច្រានចោលជាថ្មីចំពោះព័ត៌មានដែលចុះផ្សាយថាថ្នាំបន្សាបសារជាតិញៀនរបស់ប្តីក្មេងតារាសម្ដែងស្វែងសុជាតាត្រូវបានក្រសួងសុខាភិបាលទទួលស្គាល់ព័ត៌មាននេះរាយការណ៍ជូនពុស្ដាដោយសេងបារាំង กระทรวงสุขาภิบาลบานปฏิเสธหนึ่งจานเจ้าสาจิตไม้ในปรมิตรได้บานจบสายเลือบรรดาจำเนตตมโนสังคุมได้มีชมูท่าใบกระดังหนึ่งกษัตริย์พนมเป็นโป๊ได้บานจบสายท่าดาราสัมดายสวายสุจิตาบานอ้างท่าทนำบรรทัดสาจิตเงียนระบบใดเขมรเนียงตระบานกระทรวงตัวตุสกอลหนึ่งท่ากระทรวงบานจบปินนิดรุจรวลหายจะได้บ่มพลื้อจดไงตีปรำปีคายเมษากระทรวงสุขาภิบาล บรรหาการจบสายปรมีนิจิกาบอมเพลือเบาประมหาชนสเซคมีนกาปดดอยกระซุ่งสมปะดิสัดแต่งสรงจิมวยคเนียนิได้กระซุ่งบานเอากรมการเงี้ยโจตสราวจีบตอลหนึ่งจุดจิมวยกรูเขมงได้จีสฟามไม่เนียงสวัยสุจิตาหายปุเกบานยุลโปรมันชุบหนึ่งดอกรอกาสับสายปรมแต่งบ้านโจกกิจสัญญาจิมวยกระซุ่งพองได้ กระทรวงสุขาภิบาลบานประเมียนจัดวิธีนาการต่อตามพลอยฉบับจีทรมิ้นรอลอสดนาได้มันเมียนมูลฐานปัจจัยกติกรมเต้าขนงกาผลัดขนงนุกระซุ่งบานอัมพิวนิ้วอ้อยประจีจุนเตียงออสไวน์โรคกาปจีบ้าจีมวยกรูเป็ดได้มีนจำเนียงนังเมียนกาบดอมันดาตรมเต้าตามมูลฐานสุขาภิบาลสูมิจัดทากันลองมกกระทรวงสุขาภิบาลทรบบานทเวกาปฏิเสธหนึ่งทเวสกได้จูนปรมิ้นมาดองรุ่ยหมกหาย បន្ទាប់ពីមានព័ត៌មានចុះផ្សាយថាស្វែងសុជាតាលក់ថ្នាំផ្ដាច់គ្រឿងញៀនផ្សំដោយប្តីក្មេងជាគ្រូឱសថផ្សំឡើងដោយរុក្ខជាតិដុសនៅតាមព្រៃភ្នំនោះមន្ទីរពេទ្យហុកព្យាបាលអន្តរជាតិខេម៉ានៅថ្ងៃទី7ខែមេសាបានរៀបចំពិធីចុះហត្ថលេខាលើកិច្ចព្រមព្រៀងជាមួយដៃគូសហប្រតិបត្តិការសំខាន់មួយចំនួនដូចនៅមន្ទីរពេទ្យមួយនេះបានបញ្ជាក់ថានៅថ្ងៃខាងមុខមន្ទីរពេទ្យនឹងផ្ដល់សេវាថែទាំសុខភាពយ៉
ហើយក៏ជាការបញ្ជាក់ថាអង្គការសហប្រជាជាតិនិងអន្តរជាតិបានអន្តរជាតិខេម៉ាបានមានប្រសាសន៍ថាពិធីចុះហត្ថលេខានេះចង្អុលបង្ហាញយ៉ាងច្បាស់នៅគោលបំណងឆន្ទៈក៏ដូចជាការតាំងចិត្តយ៉ាងមុតមមរបស់មន្ទីរពហុព្យាបាលអន្តរជាតិខេម៉ាក្នុងការពង្រឹងសហប្រតិបត្តិការជាមួយដៃគូឲ្យបានកាន់តែច្រើនថែមទៀតដូចជាស្ថានទូតអង្គការសាលារៀនធនាគារ ក្រុមហ៊ុននានាពិសេសក្រុមហ៊ុនធានារ៉ាប់រងសុខភាពជាតិនិងអន្តរជាតិដើម្បីធានាសេវាថែទាំសុខភាពខ្ពស់ដល់បុគ្គលិកនិងអតិថិជនខ្មែរនិងបរទេសដែលមានការធានារ៉ាប់រងសុខភាពនិងការធានារ៉ាប់រងអាយុជីវិតដល់ឡែកលោកវិជ្ជមដិតអ៊ុំសុភីមនាយកមន្ទីរពេទ្យពហុព្យាបាលអន្តរជាតិខេមម៉ាបានបញ្ជាក់ថាពិធីនេះជានិមិត្តរូបនៃជំហានជោគជ័យដ៏សំខាន់មួយរបស់មន្ទីរពេទ្យនៅក្នុងការខិតខំប្រឹងប្រែងលើកកម្ពស់គុណភាពនិងស្ត
ដែលមានមូលដ្ឋាននៅប្រទេសអាមេរិកការខិតខំប្រឹងប្រែងរបស់យើងដើម្បីធានាថាគុណភាពរបស់យើងអាច
ตามกรอบการติดตามวิจิตรเนี่ยนั่งติดตามการอนุวัติวิจิตรเนี่ยวิจิตรนั่งสนมตำบลจึงตั้งตามกุศลเพียรนั้นคือการเดินทางไปที่ปียังคืออุปการธาตุสมัยนั้นเรียนสมสอบทำไปอ่อยอยากเป็นจุดยึดจุดร้านอาจประกอบสถาบันบ้างให้การนั้นยังคือการเดินทางไปคือจานนั้นยังรวมเรียนนั้นยังอาจจะเอาไปวางทำไรเสวานั้นจะคอยให้อาจวางความรักกันไป ลูกอมสเพียบมีนประสาทดาวิบาลอันตรายจิตไขมาแต่งจิตบรรทออปงเริงกิจสารปฏิบัติการอ่อยการตายจิตสนับแทนทีชิมุ้ยกรุบได้กูเตียงอ๋อดาวิสังคมหนึ่งชื่อเจียยางมุดมอมท้าเตียงอ๋อคณีหนึ่งอาจรวมจำนายปอนสวากุณภิบการแต่กปัวขนงดำไลการแต่เทียบหนึ่งสำรมโคดมีนขนงปฏิปฏิการจุ้งเป็นปิดพบลูกสมสลับวิชุวิโยเอฟเอ็ม ประธานาธิบดีสหรัฐอเมริกาโลกโดนัลด์ทรัมป์บันสวากุมประธานาธิบดีจันลูกซีจิ้งปิงยังเกาะกระดาษขนงดำนาทุสนาเกตเติร์กันสหรัฐอเมริกาทบกันลองมอกโลกทรัมป์ทะเลาะประเด็นทุนทงเงอทุนทงเงินเลยจันก็ปันตายปีนี้โลกมันบานบังแห่งอริยะบอดซ้ออังเกยดะลูกซีเตไม่ดึกนอมหาอำนาจแตงปีคือบานจูเพียนเนืองไอวิเมียนมาอาลาโกระบอบโลกโดนัลด์ทรัมป์เนื้อขนงรถฟลอริดานี่จิกเกจจุ่มนูบเลือกลำบงจับตังปีลูกทรัมป์บานจวบเจียประธานาธิบดีอเมริกาหายก่อมีระเบีย
ប្រធានាធិបតីអាមេរិកបានផ្លាស់ប្តូរទស្សនៈហើយជំវិញចំនួនរ៉ាំរ៉ៃនៅស៊ីរីពីមុនលោកធ្លាប់រិះគន់លោកអូបាម៉ាលើការអន្តរាគមន៍នៅស៊ីរីនឹងការចង់សំទោសនឹងការចង់ទម្លាក់ប្រធានាធិបតីស៊ីរីចេញពីតំណែងប៉ុន្តែពេលនេះលោកត្រូវដើរតាមគន្លងលោកអូបាម៉ាហើយធ្វើសកម្មភាពធ្ងន់ជាងលោកអូបាម៉ាទៅទៀតបញ្ហានេះរីកាបន្ថែម ការសម្រេចចិត្តរបស់ប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំឲ្យបាញ់មីស៊ីលជាច្រើនគ្រាប់ទៅលើមូលដ្ឋានតបអាកាសរីកាលពីយប់ថ្ងៃទី6មេសាជារឿងផ្ទុយពីអ្វីដែលលោកធ្លាប់លើកឡើងកន្លងមកវាមិនត្រឹមតែខុសពីអ្វីដែលលោកធ្លាប់រិះគន់លោកអូបាម៉ាទេក៏ប៉ុន្តែខុសពីសម្ដីដែលធ្លាប់និយាយក្នុងសេចក្តីថ្លែងការណ៍ទៀតថ្លែងក្នុងសេចក្តីថ្លែងការណ៍ពីវិមានម៉ាអឺឡាហ្គោលោកត្រាំបានបញ្ជាក់បែបនេះថា វាស្ថិតក្នុងផលប្រយោជន៍នៃសន្តិសុខជាតិដែលចាំបាច់ត្រូវការពារនិងទប់ស្កាត់ការរីករាលដាលនិងការប្រើប្រាស់អាវុធគីមីការវាយប្រហារដោយអាវុធគីមីដល់គូអរិនធុតកាលពីម្សិលមិញទៅលើប្រជាជនស្លូត្រង់នៅស៊ីរីមានស្ត្រីក្មេងតូចៗនិងទារកដែលគូឲ្យស្រឡាញ់ជាការប្រមាថដល់អាយុជីវិតមនុស្សជាតិធ្ងន់ធ្ងរទង្វើរបស់របបលោកអាសាតពិតជាមិនអាចលើកលែងបានឡើយអេរីយ៉ាបារបស់ខ្ញុំចំពោះស៊ីរីនិងលោកអាសាតពេលនេះបានផ្លាស់ប្តូរច្រើ
ដែលបានជួយជំរុញការចូលទៅអន្តរាគមន៍នៅក្នុងប្រទេសសេរីរួមទាំងការចង់ទម្លាក់លោកប្រធានាធិបតីសេរីបាសាល់អាសាតចេញពីដំណែង ក្នុងយុទ្ធនាការឃោសនាបោះឆ្នោតកាលពីឆ្នាំ2016លោកត្រាំបានទទួលឲ្យរដ្ឋាភិបាលលោកបារ៉ាអូបាម៉ាត្រូវបដិញ្ញាចិត្តដើម្បីភាពត្រឹមត្រូវខាងនយោបាយសំខាន់ជាងការប្រយុទ្ធប្រឆាំងនឹងអំពើភេរវកម្មលោកបានកត់សម្គាល់ពីបំណងរបស់លោកអូបាម៉ាដែលចង់ទទួលជនភៀសខ្លួនសេរីរហូតដល់លោកប្រកាសក្តីក្តាញថានឹងបដូរគោលនយោបាយទទួលជនភៀសខ្លួននេះចេញក្រោយមកឃើញថាលោកបានចុះហត្ថលេខាលើបំរាមហាមជនភៀសខ្លួន មានមកពីសេរីផងມັນឲ្យចូលទឹកដីអាមេរិកឡើយក៏ប៉ុន្តែត្រូវបរាជ័យអ្វីដែលគួរឲ្យកត់សម្គាល់ក្រោយឃើញសភាពរងគ្រោះមិនអាចកាត់ថ្លៃបានរបស់ប្រជាជនសេរីកាលពីថ្ងៃទី4មេសាគឺបន្ទាប់ពីការវិប្រហារដោយអាវុធគីមីលោកត្រាំបានផ្លាស់ប្តូរទស្សនៈផ្លាស់ប្តូរបេះដូងជុំវិញបញ្ហានៅសេរីលោកធ្លាប់បង្ហាញឆន្ទៈចង់ពិភាក្សាពីការផ្លាស់ប្តូរគោលនយោបាយក៏ប៉ុន្តែការសម្រេចចិត្តវិប្រហារលើប្រទេសសេរីនៅពេលនេះ
ទីប្រាំបីខែមេសាសាវិសារីកាជូនការវិប្រហារប្រឆាំងទៅនឹងរដ្ឋាភិបាលស៊ីរីបានបណ្តាលឲ្យយោធាបួនអ្នកស្លាប់និងបំផ្លាញមូលដ្ឋានទ័ពអាកាសទៅទាំងស្រុងការវិប្រហារប្រឆាំងទៅនឹងរដ្ឋាភិបាលស៊ីរីនេះគឺជាការសងសឹកដែលរបបលោកប្រធានាធិបតីស៊ីរីបាសាអាល់អាសាត់វិប្រហារអាវុធគីមីបណ្តាលឲ្យស្លាប់ជនស៊ីវិលជាច្រើននាក់
ការឆ្លើយតបរបស់អាមេរិកក្រោមការដឹកនាំរបស់រដ្ឋបាលលោកដូណាល់ត្រាំដូចនេះបានធ្វើឲ្យរុស្ស៊ីអ៊ីរ៉ង់និងឥណ្ឌូនេស៊ីចេញមកថ្កោលទោសជាខ្លាំងខណៈដែលអារ៉ាប៊ីសាអូឌីតអង់គ្លេសនិងអូស្ត្រាលីវិញថ្លែងសារគាំទ្រលោកត្រាំព័ត៌មាននេះរាយការណ៍ជូនពីស្ដាដោយស៊ីនដាលីយ៉ា ពេលហ៊ានចំនួនបួនអ្នកក្នុងនោះមានយោធាជាន់ខ្ពស់ម្នាក់ផងដែរបានស្លាប់នៅក្នុងការវាយប្រហាររបស់អាមេរិកលើមូលដ្ឋានទ័ពអាកាសរបស់រដ្ឋាភិបាលស៊ីរីនេះបើតាមការឲ្យដឹងពីអ្នកអង្គការសិទ្ធិមនុស្សនៅស៊ីរីនៅថ្ងៃនេះប្រភពដដែលបានឲ្យដឹងបន្ថែមទៀតថាមូលដ្ឋានទ័ពអាកាសនោះត្រូវបានបំផ្លាញស្ទើរតែទាំងស្រុងក្រោយរងការវាយប្រហារដោយក្រុមមីស៊ីលប្រមាណ50ទៅ60គ្រាប់បានចេញពីនាវានៅម៉ោង 7:09 យប
ប្រទេសអង់គ្លេសការវាយប្រហារប្រឆាំងនឹងការប្រើប្រាស់អាវុធគីមីនេះមានមេដឹកនាំនៅលើពិភពលោកខ្លះបានថ្កោលទោសនិងខ្លះទៀតបានគាំទ្រអាមេរិកក្នុងនោះរុស្ស៊ីដែលជាមជ្ឈដ្ឋានជំរុញរដ្ឋាភិបាលស៊ីរីតាមរយៈអ្នកនាំពាក្យវិមានក្រំឡាំងបានថ្លែងថាមូលដ្ឋានតបអាកាសរបស់ស៊ីរីរងការខូចខាតយ៉ាងសន្ធឹកសន្ធាប់និងលើកឡើងថាសកម្មភាពរបស់អាមេរិកបែបនេះនឹងបំផ្លាញទំនាក់ទំនងរវាងអាមេរិកនិងរុស្ស៊ីដែលពុំសូវល្អស្រាប់រដ្ឋមន្ត្រីក្រសួងការបរទេសអ៊ីរ៉ង់វិញក៏បានថ្កោលទោសយ៉ាងខ្លាំងចំពោះការវាយប្រហារដោយឯកតោភាគីរបស់អាមេរិកដែលលើកឡើងថាវានឹងបង្កឲ្យមានភាពស្មុគស្មាញកាន់តែខ្លាំងនៅក្នុងការដោះស្រាយជម្លោះនៅស៊ីរីដោយឡែកអារ៉ាប៊ីសាអូឌីតតាមរយៈរដ្ឋមន្ត្រីការបរទេសបានប្រាប់ផ្សាយព័ត៌មានរដ្ឋ SPA ថាខ្លួនគាំទ្រទាំងស្រុងទៅលើការសម្រេចចិត្តរបស់អាមេរិកយ៉ាងដូច្នេះមន្ត្រីរូបនោះបានលើកសរសើរលោកដូណាល់ត្រាំថាជាបុរសក្លាហានហ៊ានបញ្ចេញសកម្មភាពជាក់ស្ដែងប្រឆាំងរបបលោកអាសាដខណៈសហគមន៍អន្តរជាតិបានបរាជ័យលើការបង្ក្រាបរបបនេះសម្រាប់ប្រទេសអង់គ្លេសនិងអូស្ត្រាលីក៏គាំទ្រអាមេរិកផងដែរសូមបញ្ជាក់ថាលោកដូណាល់ត្រាំបានបញ្ជាឲ្យយោធារបស់ខ្លួនវាយប្រហារកំទេចមូលដ្ឋានតបអាកាសរបស់ស៊ីរីបន្ទាប់ពីមានប្រជាជនស៊ីវិលស្លូតត្រង់ជាច្រើនអ្នកបានស្លាប់ដោយសារការវាយប្រហារដោយអាវុធគីមីដែលអាមេរិកចាត់ថាជាស្នាដៃរបស់រដ្ឋាភិបាលស៊ីរីអាវុធគីមីនេះត្រូវបានអន្តរជាតិហាមឃាត់មិនឲ្យប្រើប្រាស់ឡើយចាក់ចេញពីសង្គ្រាមស៊ីវិលនៅឯមជ្ឈមបាងាកមកចាប់អារម្មណ៍ពីប្រទេសហ្វីលីពីននេះវិញជាសកម្មភាពខុសពីអ្វីធ្លាប់និយាយកន្លងមកប្រធានាធិបតីហ្វីលីពីនបានបញ្ជាទ័ពឲ្យទៅកាន់កាប់កោះគ្មានមនុស្សរស់នៅជាប្រចាំកោះចំនួនក្នុងសមុទ្រចិនខាងត្បូងចិនកំពុងតែកាន់កាប់មួយភាគធំរួចទៅហើយហើយលោកដូចតាទេធ្លាប់អះអាងថាមិនចង់ប្រឈមមុខជាមួយចិនទេតែពេលនេះបែរហ៊ានបញ្ជូនទ័ពទៅប្រចាំកោះចំនួនទៀតពេញពេញរាយការណ៍ព័ត៌មានប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกឌូទេតេបានបញ្ជាកងទ័ពឲ្យទៅកាន់កាប់កោះដែលគ្មានមនុស្សរស់នៅក្នុងតំបន់ចំនួនសមុទ្រចិនខាងត្បូងលោកប្រធានាធិបតីបានបញ្ជាក់ថាកោះដែលគ្មានមនុស្សរស់នៅជាកម្មសិទ្ធិរបស់យើងសូមកាន់កាប់នៅទីនោះចុះវាហាក់ដូចជាមានមនុស្សកំពុងធ្វើសកម្មភាពយ៉ាងរហ័សនៅប្រជុំកោះទាំងនោះដូច្នេះយើងគួរតែទៅកាន់កាប់កោះដែលពុំទាន់មានមនុស្សរស់នៅការផ្លាស់ប្តូររបស់ហ្វីលីពីននៅតំបន់ប្រជុំកោះចំនួនក្នុងសមុទ្រចិនខាងត្បូងទំនងនឹងធ្វើឲ្យចិនប្រតិកម្មព្រោះចិនក៏បានអះអាងកាន់កាប់ថ្មប្រប្រះទឹកនិងដែនកោះមួយចំនួនរួចទៅហើយចិនបានទាំងកសាងកោះសពនិមិត្តជាច្រើនឆ្នាំមិនត្រឹមតែចិននិងហ្វីលីពីនទេប្រ៊ុយណេម៉ាឡេស៊ីវៀតណាមនិងតៃវ៉ាន់ក៏អះអាងកាន់កាប់តំបន់មួយចំនួននៃដែនសមុទ្រចិនខាងត្បូងដូចគ្នាការបញ្ជាឲ្យដាក់ពង្រាយទ័ពនេះគឺជាយុទ្ធសាស្ត្រផ្លាស់ប្ដូរមួយរបស់លោកដូចតាទេដែលកាលពីខែមុនលោកបាននិយាយថាវាអត់ប្រយោជន៍ទេបើចង់ប្រឈមមុខជាមួយចិននៅប្រជុំកោះគេកំពុងកាន់កាប់យើងមិនអាចបញ្ឈប់ចិនបានទេព្រោះគេកំពុងសាងសង់វានៅទីតាំងដែលគេបង្កើតផ្ទាល់ខ្លួនបើបញ្ឈប់ចិនមានតែចង់ឲ្យចិនធ្វើសង្គ្រាមនេះជាសម្ដីលោកដូចតាទេនិយាយកាលពីខែមុនប៉ុន្តែយ៉ាងណាមិញលោកដូចតេក៏មិនបានប្រាប់ពីមូលហេតុដែរថាហេតុអ្វីបានជាលោកផ្លាស់ប្ដូរគោលជំហរធ្លាប់និយាយមិនចង់ឆ្លោះជាមួយចិនតែពេលនេះបែរជាបញ្ជាទ័ពឲ្យកាន់កាប់នៅប្រជុំកោះក្នុងដែនចំនួនទៅវិញចិនក៏មិនទាន់ឆ្លើយតបអ្វីដែរចំពោះផែនការថ្មីរបស់ប្រធានាធិបតីហ្វីលីពីនលោករ៉ូទ្រីโกដូចតេមន្ទីរពហុព្យាបាលអន្តរជាតិខេម៉ាមន្ទីរពហុព្យាបាលអន្តរជាតិខេម៉ាគឺជាមន្ទីរពេទ្យលំដាប់ថ្នាក់អន្តរជាតិដែលកំពុងដំណើរការនៅកណ្ដាលទីក្រុងភ្នំពេញបំពាក់ដោយសម្ភារៈនិងបរិក្ខារទំនើបភ្ជាប់ជាមួយបច្ចេកវិទ្យាចុងក្រោយនិងគ្រូពេទ្យឯកទេសខ្មែរចំណានដែលមានបទពិសោធន៍យូរឆ្នាំសហការជាមួយក្រុមគ្រូពេទ្យជំនាញនិងគ្រូពេទ្យឯកទេសមន្ទីរពហុព្យាបាលអន្តរជាតិខេម៉ាមានផ្ដល់សេវាកម្មវេជ្ជសាស្ត្រជាច្រើនផ្នែកដូចជាផ្នែកព្យាបាលរបួសនិងសង្គ្រោះបន្ទាន់ផ្នែកសម្ភពនិងរោគស្ត្រីផ្នែកជំងឺកុមារផ្នែកជំងឺទូទៅជំងឺឆ្លង
จุงนื้อมันฉลองโดยเจียจุงนื้อตึกนงแอมจุงนื้อสูดจุงนื้อใบดงนึงสะใสชิมจุงนื้อมหาริกพนักเดียกกันพนักเจียบาจุงนื้อทุนมันโดสเฟอร์โรบินิชัยมันโดสดาลิเตสามปฏิวิจัสะพนักเป็นนึกสกปรกเพียบจัลัดนึงพนักแทตอมสกปรกเพียบตามเตะสำหรับก้อนดำมินบัดแถมส้มตุ่มเนตตนองอาศัยแทนได้โลเล่มาไพ่ปรำใบเพลือปีรอยกายสมบูรณ์สงกัดบังเกงกองมุ้ยคันจำกาโมนริทนีพนุ่มปิงตุลซ่าหมอกกันเล็กส้มแปดสับปรำบุญปรำบุญรอยดอกมุ้ยปรำบุญรอยดอกมุ
ដែលបានផ្សាយជូនជារៀងរាល់ថ្ងៃអ្វីដែលពិសេសទៅទៀតនោះខ្ញុំជាជើងឯកក្នុងការផ្សព្វផ្សាយពាណិជ្ជកម្មសេវាកម្មទៅអតិថិជនរបស់លោកអ្នកយ៉ាងមានប្រសិទ្ធភាពវត្តឈូកយោ FM ជាដៃគូផ្តល់ព័ត៌មានកំសាន្តនិងដៃគូផ្សព្វផ្សាយពាណិជ្ជកម្មរបស់លោកអ្នកសូមអ្នកទំនងផ្សាយតាមរយៈលេខ0736 67 8០០0 0965 តាមសប្រាំពីរចិត្តសប់មួយចិត្តសប់មួយ លោកសេនីងកញ្ញាលោកអ្នកកំពុងតែស្ដាប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយូហានីទីបន្តនេះលោកអ្នកនឹងបានស្ដាប់នៅនីតិហេតុការណ៍សំខាន់រៀបចំជូននៅគុណសម្បូសម្បូរលើកឡើងអំពីព្រះមហាក្សត្រសង្ឃឹមថារដ្ឋសភាជាតំណាងឲ្យប្រវត្តិខ្មែរទាំងមូលបន្តមកគឺជានីតិបច្ចុប្បន្នភាពសង្គមរៀបចំជូននៅឿនភិរាលើកឡើងអំពីមោទនភាពចង្វាក់បៃសឡុយកំពុងជន់ពន្លិចបទប្រពៃណីជាតិនិងនីតិមរតកវប្បធម៌
ញុំ ពញ្ញុល អញ្ញៈ យល់ ខ្ញុំ គឺ វិទ្យុ ខ្មែរ អន្តរជាតិ VAYO FM ហេតុការណ៍ សំខាន់ នៅថ្ងៃទី 7 ខែមេសា រដ្ឋសភាបានបើកសម័យប្រជុំលើកទី 8 នីតិកាលទី 5 របស់ខ្លួន ដោយមានសមាជិក រដ្ឋសភាចូលរួមចំនួន 99 រូប កិច្ចប្រជុំនេះមានការចូលរួមដោយតំណាងរាស្ត្រគណៈបកទាំង 2 ដោយមានរបៀបវារៈចំនួន 4 ក្នុងសម័យប្រជុំពេញអង្គនេះ ក៏មានព្រះរាជសារព្រះមហាក្សត្រជូនសម័យប្រជុំផងដែរ ដោយក្នុងព្រះរាជសារ ព្រះមហាក្សត្ររំពឹងថារដ្ឋសភាជាតំណាងឲ្យប្រជាខ្មែរទាំងមូល នឹងបន្តខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រឈមបន្តទៀត គុណសម្បូរីការព័ត៌មានពុស្ដាតាមរយៈព្រះរាជសារព្រះមហាក្សត្រផ្ញើជូនសម័យប្រជុំសភាពេញអង្គលើកទី 8 នីតិកាលទី 5 នៅថ្ងៃទី 7 ខែមេសាឆ្នាំ 2017 នេះព្រះមហាក្សត្រព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនី ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងនៅសេចក្តីសោមនស្សរីករាយនិងចូលរួមអបអរសាទរពិធីបើកបកវេសនកាសភាដែលធ្វើឡើងនៅថ្ងៃនេះក្រៅពីនេះព្រះមហាក្សត្រខ្មែរព្រះអង្គសម្ដែងនៅក្តីសង្ឃឹមថារដ្ឋសភាជាតិបច្ចុប្បន្ននឹងធ្វើជាតំណាងឲ្យប្រជាប្រដ្ឋខ្មែរទាំងមូលនិងបន្តកិច្ចខិតខំប្រឹងប្រែងដោះស្រាយបញ្ហាប្រឈមនៅចំពោះមុខបន្តទៀតដើម្បីសម្រេចបាននូវទិសដៅរួមជាជំហានជំហាននិងធានានូវសង្គមក
័យសន្តិសុខនិងសណ្ដាប់ធ្នាប់សង្គមជាមួយគ្នានេះការអភិវឌ្ឍប្រកបដោយចីរភាពនិងសមធម៌គឺការធ្វើឲ្យសេដ្ឋកិច្ចរីកចម្រើនយូរអង្វែងក្នុងបរិយាសាររបស់ព្រះមហាក្សត្រសីហមុនីបានគូបញ្ជាក់ទៀតថានៅក្នុងរយៈពេលចុងក្រោយនេះរដ្ឋាភិបាលជាតិនិងរដ្ឋាភិបាលកម្ពុជាបានយកចិត្តទុកដាក់បន្ថែមទៀតលើវិស័យសុខាភិបាលអប់រំនិងសង្គមគិច្ចដោយបានបង្កើនថវិកាជាតិយ៉ាងច្រើននៅក្នុងឆ្នាំ2017ព្រះអង្គបានមានប្រតិបន្ទូទៀតថាការវិនិយោគជាមួយនឹងវិស័យសិក្សាធិការនិងសុខាភិបាលគឺជាការវិនិយោគដ៏ល្អមួយព្រោះការសិក្សានិងគ្រួសារជាមូលដ្ឋានគ្រឹះដ៏គង់វង្សរបស់ប្រជាជាតិទាំងមូលជាចុងក្រោយព្រះករុណាព្រះបាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះអង្គបានធ្វើការកោតសរសើរនិងថ្លែងអំណរគុណចំពោះលោកខេងសំរិនប្រធានរដ្ឋសភានិងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងសមាជិកសភាសមាជិករាជរដ្ឋាភិបាលកម្ពុជាទាំងអស់ដែលបានខិតខំប្រឹងប្រែងបំពេញការងារអស់ពីកម្លាំងកាយចិត្តក្នុងការបំរើដល់ប្រជាប្រដ្ឋខ្មែរនិងសង្គមជាតិកន្លងទៅព្រមទាំងខិតខំប្រឹងប្រែងដឹកនាំប្រទេសក្នុងការរក្សាស្ថិរភាពនយោបាយសង្គមសន្តិសុខសន្តិសុខផ្ទៃក្នុងនិងការគ្រប់គ្រងសេដ្ឋកិច្ចបានធ្វើឲ្យកម្ពុជាសម្រេចបាននូវអត្រាកំណើនសេដ្ឋកិច្ចនិងការកាត់បន្ថយភាពក្រីក្រ
ក្នុងប្រមាណឆ្នាំចុងក្រោយនេះឆ្លៀតឱកាសមុនពិធីបន់ចូលឆ្នាំមកដល់ព្រះកោណាក៏បានបួងសួងដល់គុណបន់ប្រតនត្រៃនិងទេវតារក្សាមហាទ្វេតឆាតតាមបីបាច់ថែរក្សាដល់តំណាងរាស្ត្រនិងមន្ត្រីរដ្ឋាភិបាលព្រមទាំងប្រជាប្រដ្ឋខ្មែរទាំងអស់ប្រកបដោយសេរីសួស្តីនិងវិបលសុខគ្រប់ប្រការ សូមបញ្ជាក់ថាក្រោយពីស្ដាប់បរិយាសាររបស់ព្រះមហាក្សត្រខ្មែររួចមករដ្ឋសភាជាតិក៏បានធ្វើការពិភាក្សានិងពិនិត្យប្រកាសគាំទ្រជាផ្លូវការលោកជីវណ្ណដេតជាតំណាងរាស្ត្រមណ្ឌលខេត្តតាកែវដើម្បីជំនួសតំណែងតំណាងរាស្ត្ររបស់លោកសុកអានដែលទើបតែទទួលមរណភាពកាលពីខែមុនលោកជីវណ្ណដេតជាតំណាងរាស្ត្របំរុងនៅមណ្ឌលខេត្តតាកែវនិងជាប្រធានក្រុមការងារថ្នាក់ជាតិរបស់គណៈបកប្រជាជនកម្ពុជាប្រចាំនៅក្នុងស្រុកបាទី ក្រៅពីនេះរដ្ឋសភាជាតិក៏បានស្ដាប់របាយការណ៍ស្ដីអំពីសកម្មភាពរបស់រដ្ឋសភាចន្លោះសម័យប្រជុំលើកទី7និងលើកទី8នៃតិការទី5ព្រមទាំងបានលើកដៃអនុម័តសេចក្តីស្នើច្បាប់ចំនួន2ដោយក្នុងនោះទី1សេចក្តីស្នើច្បាប់ស្ដីអំពីវិសោធនកម្មច្បាប់ស្ដីអំពីលក្ខណិកៈមន្ត្រីរាជការនិងក្រុមនីតិបញ្ញត្តិ ទី2សេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើវិធីសាស្ត្រ3ធ្វើវិសោធនកម្មកិច្ចព្រមព្រៀងពាណិជ្ជកម្មទំនិញនៅក្រោមកិច្ចព្រមព្រៀងក្របខ័ណ្ឌស្តីពីកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចទូលំទូលាយក្នុងចំណោមរដ្ឋាភិបាលនៃប្រទេសសមាជិកអាស៊ានទាំងមូលជាមួយនឹងសាធារណរដ្ឋកូរ៉េ សូមរំលឹកជូនថាកិច្ចប្រជុំលើកទី8នៃតការទី5នៅថ្ងៃទី7ខែមេសានេះក៏មានវត្តមានចូលរួមពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលជាប្រធានគណៈបកប្រជាជនកម្ពុជាផងដែរចំណែកឯលោកកឹមសុខាប្រធានគណៈបកសង្គ្រោះជាតិមិនបានចូលប្រជុំនោះទេគឺមានតែលោកប៉ុលហុំអនុប្រធានគណៈបកសង្គ្រោះជាតិចូលរួមប៉ុណ្ណោះ លោកអ្នកទើបតែបានស្ដាប់សេចក្តីរាយការណ៍របស់គួនសម្បូរនៅក្នុងនីតិហេតុការណ៍សំខាន់ដែលសម្បូរលើកឡើងអំពីព្រះមហាក្សត្រសង្ឃឹមថារដ្ឋសភាជាតំណាងឲ្យប្រដ្ឋខ្មែរទាំងមូលព្រឹត្តិការណ៍នយោបាយសេដ្ឋកិច្ចនិងសង្គមមានផ្សាយជូនរៀងរាល់ថ្ងៃនៅក្នុងកម្មវិធីព័ត៌មានពេលព្រឹកចាប់ពីម៉ោង6ដល់ម៉ោង7ពេលថ្ងៃចាប់ពីម៉ោង12ដល់ម៉ោង7យប់ វិទ្យុខ្មែរអន្តរជាតិ VAYO FM ព័ត៌មានឈានមុខនីតិបច្ចុប្បន្នភាពសង្គមជាទូទៅឲ្យតែចិត្តដល់ឱកាសនៃពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរគេតែងតែសង្កេតឃើញថាគ្រប់បណ្ដាផលិតកម្មក្នុងស្រុកបានបញ្ចេញនូវបទចម្រៀងសម្រាប់ត្រៀមអបអរក្នុងឆ្នាំថ្មីនេះប៉ុន្តែនៅរយៈពេលប៉ុន្មានឆ្នាំចុងក្រោយនេះឃើញថាស្ទើរគ្រប់ផលិតកម្មឬសូ 3 បំផុសបំផុលបទប្រជាប្រិយខ្មែរលោកថៃនរៈសັດជាដែលជាអ្នកនាំពាក្យនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនិងអ្នកនិពន្ធគ្រប់បណ្ដាផលិតកម្មមិនបំផុសបំផុលបទប្រជាប្រិយខ្មែរលោកអថៃនរៈសັດជាដែលជាអ្នកនាំពាក្យនៃក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៅក្នុងនីតិបច្ចុប្បន្នភាពសង្គម ជំរាបសួរលោកថៃនរៈសັດជាបាទអរគុណដែលបានអនុញ្ញាតផ្ដល់បទសម្ភាសន៍ដល់វិទ្យុវិយោនៅក្នុងនីតិបច្ចុប្បន្នភាពសង្គមខ្ញុំសូមជំរាបជូនដល់លោកអ្នកស្ដាប់ថាលោកថៃនរៈសັດជាជាអ្នកនាំពាក្យក្រសួងវប្បធម៌និងវិចិត្រសិល្បៈបាទដោយសារតែក្នុងរយៈពេលចុងក្រោយនេះឃើញថាមានការរិះគន់ចំពោះការផលិតបទចម្រៀងសពថ្ងៃនេះដែលគេឃើញថាបទដែលល្បីភាគច្រើននឹងសុទ្ធសឹងតែជាបទញាក់កត្រាអារម្មណ៍ដែលវាច្រើនជាងបទប្រព
ไอ้บอกเออระบายไปที่ไปไอ้ก็มันได้เออวิอัดเงินคืนทา
ជាការពិតដោយលោកបានលើកឡើងអញ្ចឹងគឺឃើញថាគ្រប់ផលិតកម្មទាំងអស់នោះសុទ្ធតែធ្វើទៅតាមតម្រូវការរបស់យុវជនសម័យថ្មីប៉ុន្តែសម្រាប់ក្រសួងវប្បធម៌យល់ថាបើសិនជានៅតែបន្តបែបនេះវាអាចនឹងធ្វើឲ្យយុវជនជំនាន់ក្រោយនឹងស្គាល់ចង្វាក់ប្រពៃណីខ្មែរនឹងកាន់តែតិចទៅតិចទៅដែរឬទេបាទជាការគិតការនិទុះការពិចារណារបស់យើងវាចេះតែមានហើយចំណុចដែលយើងគិតថាបើវាទៅតែអញ្ចឹងទៅរហូតទៅវាអាចបាទផ្ពាល់ទៅដល់វប្បធម៌ផ្ពាល់ទៅដល់ការយល់ដឹងរបស់យុវជនសម័យក្រោយក្រោយតទៅទៀតបាទប៉ុន្តែខ្ញុំគិតថាប្រហែលជាវាមិនអាចដោះស្រាយនឹងទេបាទព្រោះការផលិតរបស់ដកដែលដកដែលវាជាសត្រូវនៃអតិថិជនវាជាសត្រូវនៃការរីកចម្រើនវាជាសត្រូវនៃការស្ដាប់បាទអញ្ចឹងឆ្នាំនេះតែប្រហែលជាគាត់មិនចង់ឲ្យដដែលចឹងហើយបាទបានជាគាត់បញ្ចូលមកអាមិនដដែលពីប្រហែលឆ្នាំមុន បាទមិនសិនជាឆ្នាំក្រោយឆ្នាំក្រោយតទៅទៀតគាត់ធ្វើអារៀបគាត់ធ្វើអារ៉បគាត់ធ្វើអឺកិច្ចពិចារណាមិនទៅតទៅទៀតបាទនេះថាគាត់ធ្វើដដែលទៀតវិញបាទអញ្ចឹងខ្ញុំគិតថាគាត់មានទស្សនវិស័យរបស់ពួកគាត់ច្បាស់លាស់ហើយបើទៅនោះឆ្នាំនេះគាត់ធ្វើអញ្ចឹងទៅឆ្នាំក្រោយគាត់ធ្វើឲ្យខុសពីនឹងតិចទៅឆ្នាំក្រោយទៀតគាត់ធ្វើឲ្យខុសពីនឹងតិចទៅហើយចុងក្រោយទៅទៀតគាត់ធ្វើមកសុទ្ធតែប្រ
ដែលរសជាតិខ្លះហើយឲ្យយើងមានការពេញនិយមដើម្បីបំលែងទីផ្សារគាត់អស់បាទលោកថៃនរសច្ចាតេតតងទៅនឹងបញ្ហានឹងក្រសួងមានគោលការណ៍លើកទឹកចិត្តទៅដល់ក្រុមបណ្ដាផលិតកម្មឬក៏អ្នកនិពន្ធឲ្យមានការគិតគូរទៅលើបញ្ហានេះដែរទេបាទយើងមានការលើកទឹកចិត្តដល់ការសរសើរដល់ការនិយាយមែនទែនទៅយើងមានក្រុមប្រឹក្សាពិនិត្យយើងមានការលើកសរសើរជាលិលាអសរឬក៏ ตามสอบสายในเต็มๆกันให้ยังก็ชมรวมឲ្យមានការគិតគូរទៅដល់ការតែងចម្រៀងការផលិតចម្រៀងទៅក្នុងនិយាយឬក៏ទស្សនវិជ្ជាផ្សេងៗហ្នឹងយើងចង់ឲ្យមានការផ្សាយទៅជាមួយនឹងការអប់រំ20-30%ទៅក្នុងនោះបាទបាទបន្តែជួនកាលធ្វើមិនជាគោលការណ៍ជាគោលនយោបាយវិស័យវប្បធម៌ចឹងហើយ ប៉ុន្តែអនុវត្តគាត់មិនបានអនុវត្តបានឲ្យត្រូវតាមគោលការណ៍របស់យើងទាំងស្រុងទេទោះដូចខ្ញុំបានលើកឡើងខាងលើវាតម្រូវការឲ្យបានវល់ត្រឡប់មកវិញនៅសំតរៈគឺលុយទីកាក់ដែលគាត់ចំណាយទៅហើយគាត់ចង់បានត្រឡប់មកវិញចឹងគាត់ត្រូវការរសជាតិខ្លះដើម្បីបំរើទីផ្សារគឺជាការអ្វីដែលមិនជាខុសគងចំពោះបញ្ហារបស់បន្ទរប្រទេសប្រមាណទេចុងក្រោយបានលោកមានអ្វីបន្ថែមដែរទេ បទចម្រៀងប្រពៃណីខ្មែរបទចំនួននឹងមិនមែនបានន័យថាបងប្អូនប្រជាពលរដ្ឋឬក៏យុវជនប្រជាជនយើងគាត់មិននិយមទេគាត់និយមគាត់ប្រជាជនគាត់តែថាទទួលរងសម្ពាធនៃការរិះគន់ខ្លះពីបណ្ដាមហាជនគឺការប្រជែងគ្នាតែនៅលើបទចម្រៀងដែលផលិតមុនអបអសាទរមុនការបោះឆ្នោតនឹងវាអត់ឃើញមានបន្ទុះឈ្មោះខ្លាំងទៅ
ក្នុងពេលចូលឆ្នាំខ្មែរដើម្បីប្រសិទ្ធពរសពសាធុការជូនដល់អ្នកស្រុកនិងម្ដងគ្រូចង្រៃព្រមទាំងដើម្បីសុំទឹកភ្លៀងឲ្យស្រោចស្រពពេញមួយឆ្នាំផងដែរក៏ប៉ុន្តែតាមទម្លាប់របស់អ្នកស្រុកជួនកាលគេក៏លេងរបាំនេះម្ដងម្ដងដែរនៅពេលដែលគេប្រារព្ធពិធីបន់ស្រន់សុំទឹកភ្លៀងលោកលោកស្រីកញ្ញាដើម្បីជ្រាបកាន់តែច្បាស់ជុំវិញរបាំត្រុតក៏ដូចជាប្រវត្តិរបាំត្រុតសូមអញ្ជើញស្ដាប់ការពណ៌នារបស់ជិនស
ជាកេរដំណែលវប្បធម៌មន់ខ្មែរដែលមានប្រភពមកពីជនជាតិដើមភាគតិចសម្រែសួយនិងតួជាដើមគេតែងលេងរបាំនេះនៅក្នុងពេលចូលឆ្នាំខ្មែរឬក្នុងពេលដែលសត្វព្រៃរត់ចូលក្នុងស្រុកភូមិជាដើមចាប់តាំងពីសម័យអង្គររហូតមកទល់ពេលបច្ចុប្បន្នរបាំត្រុតបានរីកសាយភាយនិងមានប្រជាប្រិយភាពនៅទូទាំងប្រទេសកម្ពុជា ក្រៅពីត្រូវសំដែងនៅក្នុងពិធីបុណ្យចូលឆ្នាំខ្មែរជួនកាលមានសំដែងពេលប្រារព្ធពិធីសុំទឹកភ្លៀងនៅពេលដែលស្រុកទេសជួបនឹងភាពរាំងស្ងួតធំធម្មនេះអូយត្រត់ខ្ញុំមកដល់ហើយដល់ផ្លូវអរោបងរត់ចិត្តអបគោផងម្ចាស់ហើយចង់ក្រងអបខ្សែទៀមអើយ ត្រត់មកពីពាក្យដើមភាសាសំស្ក្រឹតដែលមានន័យថាផ្ដាច់ឬក៏កាត់ផ្ដាច់ស្បដៃដល់ការផ្ដាច់ឆ្នាំចាស់ចូលដល់ឆ្នាំថ្មីហើយពាក្យនេះមានជាប់នឹងព្រះរាជពិធីមួយជាប់រហូតមកទល់សប្តាហ៍នេះ ខ្ញុំអោច្រើនអរណាស់
ระบำตรัสสำหรับเป็นเจ้าบังฮันในอัตนัยอัยการแต่ซีจุ่มเร็วกลายตีวัตเมียนระบำปุ่นในร่วมการสัญญาสำหรับกำนัดตึงลึกเชียงคือเมียนวัตเมียนในร่วมการดำบองกาวมวยเฟอร์ระเบียบซองโดยดำนางพาแดงกอลได้ในขังจ้องเมียนซองกันดังหรือโรมกันงอกมีประตูจุ่มบองมวยเทียดคือวัตเมียนในร่วมระบำปีเนี่ยเทียดได้รอมปรับตามสับตุ้มซองได้ใจจองเคลียเมียนแปะสไนตุ้มซองเลือกบ้านระบำเกย์แทนจิตทอง สมเกียรติท้าสัตว์ประดายเจียเนรอมระบำตุนซาวแต่งปีนี้ดำนางเปลี่ยนเปรย์ดังตามสัตว์ประดายเตยเกบอบันหายกันในมวยเตี้ยได้เตยบังไฮในและกันอภิสัตว์ระบำนี้คือวัตเมียนระบำมนุษย์เปรย์มันเนี่ยเมียนมกุลีปอกเมื่อกบาลรมได้ปกานึงสลักเชยเจียโรคเตวดาไทยและซาปริทนุ่มได้ช่วยปุ่นเปลี่ยนเปรย์ขนมกาบอบัน ได้ช่วยตามอริยวัตเมียนระบาดตัวอังคือเนรอมระบำได้ขลุ่นเจียสัตว์หรือก่อเจียโรคเตวดาได้ดำนางในสัพเพเวลออหรือก่ออักระไอ้หนังสำกรในและกันอภิสัตว์ระบาดระบำตรัสได้เจียปิธีฉลองประดับชันเจ้าโจดได้ชันทำไมระบาดปวดรัดขมายได้เมียนและกันอาชีพเจ้าในจุ้มให้เลือกปีนิกเตียดคือตัวในเตี้ยระบาดระบำนี้เนื้อขนมสังกุมขมายคือการพัดได้ในประหยัดสัพเพมังกรดาวมนุษย์เนื้อขนมสังกุมดาวอึดสัมปอนับเทียบสามกิจเทียบระบาดปุกเกลังวิ่ง แต่สนับไปนี้ปัจเจียปมแมนเกมมรดาวปปทอันเบียเต้ก็ปัญจเจียมรดาวมหาปปทอมนขมายได้เมื่ออายุชั้นปอนชามมกเฮยให้กำมินอันไล่ทัดเทระหดมาเตอร์เปิลสับไทย ព្រៃមតិបតែបានស្ដាប់នីតិមរតកវប្បធម៌រៀបចំជូនដោយចេនសុចិតាលើកឡើងអំពីប្រវត្តិរបាំត្រុតលោកអ្នកអាចជ្រាបពីព័ត៌មានគ្រប់ព្រឹត្តិការណ៍បទសម្ភាសន៍បទវិភាគនិងនីតិសំខាន់ៗជាច្រើនទៀតតាមរយៈវិទ្យុ VAYO FM 105.5 MHz www.vayofm.com លោកអ្នកស្ដាប់មុននឹងបញ្ចប់កម្មវិធីផ្សាយព័ត៌មានរយៈពេល1ម៉ោងខ្ញុំសូមជូនសង្ខេបជូនព័ត៌មានសំខាន់ៗនៅព្រឹកថ្ងៃទី7ខែមេសារដ្ឋសភាបានបើកសម័យប្រជុំលើកទី8ទៅកាលទី5របស់ខ្លួនដោយមានសមាជិករដ្ឋសភាចំនួន93រូបកិច្ចប្រជុំនេះគឺមានការចូលរួមដោយតំណាងរាស្ត្រគណៈបកទាំង2ដោយមានរបៀបវារៈចំនួន4ក្នុងសម័យប្រជុំពេញអង្គនេះក៏មានប្រជាសាស្ត្រព្រះមហាក្សត្រជូនសម័យប្រជុំផងដែរដោយក្នុងប្រជាសាស្
ឈរបន្តទៀតដោយឡែកសវនកម្មលើសំណុំរឿងលោកហុងសុខួរអតីតសមាជិកប្រសិទ្ធិគណៈបកសំរងស៊ីត្រូវបានសាលាឧទ្ធរប្រកាសលើកពេលជាថ្មីម្ដងទៀតដោយសារតែអវត្តមានមេធាវីការពារក្តីចំនួន3រូបពាក់ព័ន្ធទៅនឹងព័ត៌មានសេដ្ឋកិច្ចវិញសេដ្ឋកិច្ចរបស់កម្ពុជាត្រូវបានគេរំពឹងថានឹងនៅតែមានភាពរឹងមាំក្នុងរយៈពេល2ឆ្នាំបន្តទៀតនេះបើតាមការរំពឹងទុករបស់ធនាគារអភិវឌ្ឍន៍អាស៊ី ADB ជាណាក៏ដោយកម្ពុជានៅមានបញ្ហាប្រឈមមួយចំនួនដែលទាមទារឲ្យមានការយកចិត្តទុកដាក់ចំពោះហានិភ័យឬការប្រកួតប្រជែងការនាំចេញផងដែរញាក់មកសង្ខេបជូននូវព័ត៌មានអន្តរជាតិវិញប្រធានាធិបតីអាមេរិកលោកដូណាល់ត្រាំបានស្វាគមន៍ប្រធានាធិបតីចិនលោកស៊ីជីងពីងយ៉ាងកក់ក្តៅក្នុងដំណើរទស្សនកិច្ចទៅកាន់សហរដ្ឋអាមេរិកត្បិតកន្លងមកលោកត្រាំធ្លាប់រិះគន់ធ្ងន់លើចិនក៏ប៉ុន្តែពេលនេះលោកមិនបានបង្ហាញអរិយាប័ត្រសោះអង្គើយដាក់លោកស៊ីទេមេដឹកនាំមហាអំណាចទាំងពីរបានជួបគ្នានៅវិមានម៉ាអាឡាហ្គោរបស់លោកដូណាល់ត្រាំនៅក្នុងរដ្ឋហ្វ្លរីដានេះជាកិច្ចជំនួបលើកដំបូងចាប់តាំងពីលោកត្រាំបានជាប់ជាប្រធានាធិបតីអាមេរិកហើយក៏មានរបៀបវារៈជាច្រើនត្រូវពិភាក្សាសូមបញ្ជាក់ថាជំនួបលោកត្រាំនិងលោកស៊ីជីងពីងមានរយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី6ដល់ថ្ងៃទី7ខែមេសា
ដែលជាការសងសឹកដែលរបបលោកប្រធានាធិបតីស៊ីរីបាសាឡាសាត់វាប្រហារប្រឆាំងរដ្ឋាភិបាលស៊ីរីបណ្ដាលឲ្យយោធាបួនអ្នកស្លាប់និងបំផ្លាញមូលដ្ឋានទ័ពអាកាសទៅទាំងស្រុងការវាប្រហារប្រឆាំងរដ្ឋាភិបាលស៊ីរីនេះគឺជាការសងសឹកដែលរបបលោកដែលជាការសងសឹកដែលរបបលោកប្រធានាធិបតីស៊ីរីបាសាឡាសាត់វាប្រហារអាវុធគីមីបណ្ដាលឲ្យស្លាប់ជនស៊ីវិលជាច្រើនអ្នកការជាការឆ្លើយតបរបស់លោកជាការឆ្លើយតបរបស់អាមេរិកក្រោមការដឹ